បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំនឹងលើកយកព័ត៌មានមួយដែលមានចំណងជើងថាប្រទេសដែលថាក្មេងស្រីស្រស់ស្អាតម្នាក់នេះមានមុខមាត់ស្រដៀងតារាស្រីខ្មែរជើងចាស់មួយរូបបាទតើព័ត៌មាននិងរឿងរ៉ាវរបស់ក្មេងស្រីម្នាក់នេះមានអត្ថន័យយ៉ាងណាសូមចាំស្ដាប់ទាំងអស់គ្នា Facebook រូបក្មេងស្រីម្នាក់នេះដែលបានផុសនៅក្នុងបណ្ដាញសង្គម Facebook ធ្វើឲ្យកក្រើកតែម្ដងពីព្រោះតែសម្រស់របស់ក្មេងស្រីម្នាក់នេះពិតជាស្រស់ស្អាតខ្លាំងមែនទែនហើយមានបងប្អូននៅក្នុងបណ្ដាញសង្គមបាននិយាយថាប្រៀបបានដូចជាតារាស្រីខ្មែរមួយរូបបាទជាបន្តចំពោះបាទតែចំពោះប្រភពព័ត៌មានគឺមិនបានបញ្ជាក់ឲ្យច្បាស់ថាក្មេងស្រីម្នាក់នេះមកពីខេត្តណារស់នៅទីណានោះទេតែមកពីដោយសារតែក្មេងស្រីម្នាក់នេះមានសម្រស់ស្រស់ស្អាតពីធម្មជាតិហើយមានមុខមាត់ស្រដៀងតារាក្មេងស្រីជើងចាស់មួយរូបបាទចំពោះបងប្អូនតើគិតថាក្មេងស្រីម្នាក់នេះមានមុខមាត់ដូចតារាស្រីជើងចាស់រូបណាដែរបាទបាទប៉ុន្តែនេះក៏មានតែប៉ុណ្ណឹងហើយក៏សូមអរគុណសូមជម្រាបលា